ឲ្យប៉ុនតាគៀករបស់ទាំងអស់គ្នាណាអ្នកតាគៀកធំបើកតាមធំទៅតែកុំបើកនេះប៉ុនស្មាតាគៀកគឺប៉ុននេះជាប់នេះយកណាអានេះនេះតាគៀកឲ្យប៉ុននេះមកស្មាប៉ុននេះណាចាតាគៀកប៉ុននេះណាចាខ្ញុំបើកប៉ុននេះបន្ទាប់មកគឺអាចទៅជុំបែបនេះបន្តិចនេះចាដើម្បី control ដើម្បីទប់លំនឹងនៃឆ្អឹងខ្នងរបស់យើងគ្រូឆ្អឹងខ្នងរបស់យើងគឺអត់ជាប់កុំបលែងពូណា OK ព្រោះខ្ញុំហាត់កាលពីរបស់ខ្ញុំ3ខែម្ដង3ខែម្ដងគឺខ្ញុំតែងតែកប់ចាចឹងមកខ្ញុំដឹងហើយបើសិនជាទាំងអស់គ្នានៅផ្ទះចានៅទីណាកន្លែងណាក៏អត់មានចាំបាច់ប្រើឧបករណ៍អី OK អញ្ចឹងថ្ងៃនេះគឺខូចលីនឹងឲ្យពីរូបមន្តនេះដែលខូចលីបានទទួលបានគូតស្អាតជឿចាអូនិយាយទៅស្រឡាញ់គូតខ្លួនឯងមែនតើអ្នកណាខ្លះចង់បានគូតស្អាតតាគៀកស្អាតចាអញ្ចឹងគូតគឺជាមុនស្នេហ៍របស់មនុស្សស្រីយើងបងប្អូនទាំងគ្នាស្លៀកពាក់សមសួនចាណាស្លៀកអីក៏សមអញ្ចឹងសម្រាប់ខូចលីចានិយាយមែនមុខមិនបានក៏យើងបានរៀនយល់គុំណាចាហ្នឹងគឺគោលដៅដែលខូចលីហាត់ឲ្យបាត់ខូចលីហាត់ប្រាំចាប់តាមដំបូងព្រោះចង់បានរៀនស្អាតនិយាយមែនខ្ញុំចង់មានតាគៀកចង់មានព្រោះយើងស្វិតជីវចាខ្ញុំចង់អើយស្លៀកខោបើយ៉ាសម្រាប់បងប្អូនអ្នកដែលហត់មួយនឹងស្លៀកខោបើចាតាពីរូបមន្តនេះទេរូបមន្តមួយឲ្យហាត់ប្រាំរូបមន្តទី2គឺខ្ញុំនឹងឲ្យបងប្អូនមួយទៀតចាបើហាត់ប្រាំត្រូវហើយហាត់ប្រាំច្រើនហើយគឺនឹងមានទី2បន្ទាប់ពីហាត់ប្រាំខ្ញុំនឹងឲ្យកលឹះដែលខូលីធ្វើណាចាទី1ឲ្យទាំងអស់គ្នាគឺយើងចូលមកហាត់តែម្ដងណាចាបាទខ្ញុំប្រាប់តិចនេះហាត់តែម្ដងទេបងប្អូនអាចកម្ដៅសាច់ដុំខ្លួនឯងសម្រួលខ្លួនឯងណាចាព្រោះខ្ញុំអត់ចង់ឲ្យយូរវីដេអូហ្នឹងតែខ្ញុំអាចឲ្យតិចតិចណាមួយគឺកម្ដៅទាំងអស់គ្នាបើសិនជានិយាយពីកម្ដៅសាច់ដុំឲ្យខ្ញុំក្បាច់ចាំតករបស់ខ្ញុំនេះណាតែបងប្អូនចង់កម្ដៅយូរ5នាទី10នាទីអីកម្ដៅទៅចាតែខ្ញុំប្រាប់តាមវិធីសាស្ត្រមួយនេះដើម្បីកម្ដៅឲ្យតាគៀកឲ្យភ្លើងនេះវាកម្ដៅចាដើម្បីឲ្យវីដេអូនេះលឿនចាខ្លីខ្លីអូលឿនច្បាស់លោកមែនណាចានេះទាំងអស់គ្នាមូបែបហ្នឹងហើយទៅស្ដាំ10មូជារង្វង់មូជើងយើងណាបន្ទាប់មកចូលក្នុង10ចាចូលក្នុង10ដើម្បីឲ្យទាំងជើងទាំងក្បាលពោះទាំងតាគៀកយើងហ្នឹងគឺវាដំណើរការស្មើគ្នាតែម្ដងចាណាចេញក្រៅ10ចូលក្នុង10ចាតោះចូលក្នុងវិញ OK យើងទៅហាត់តែម្ដងចាពោះប្រញាប់ឆាប់ស្អាតដៃយើងគឺទាំងអស់គ្នាដាក់លើផ្លូវនេះដាក់លើផ្លូវនេះចាដកខាងចូលខ្ញុំចេញចឹងដកទាំងខាងបាន5ទាំងខាងដាក់ចូល1ខ្ញុំចេញ2ដកចូល3ចាដកទាំងខាងចូលតាមច្រមុះខ្ញុំចេញតាមមាត់ព្រោះទាំងអស់គ្នាខ្ញុំឃើញភាសាគឺធ្វើទាំងខាងអត់ត្រូវទេចាអ្នកខ្លះហាត់រាប់ឆ្នាំហើយទាំងខាងគាត់ត្រូវតែម្ដង1 2 1 2ណាគាត់ដកប៉ុណ្ណេះទាំងអស់គ្នាបេះដូងគឺឆ្លាស់ល្អតោះអញ្ចឹងយើងទៅតែម្ដងណាចាលឿនដកខាងចូលចា share ទុកទាំងអស់គ្នាយ៉ាដល់វីដេអូហាត់អត់ឃើញចាវគ្គនេះគឺក្នុងខូឌីយកវីដេអូពីថ្នាក់12សប្តាហ៍ផ្លាស់ប្ដូររូបរាងនៅផ្ទះចាចាហាត់ពីផ្ទះមកចាដាក់នេះមកជាប់ខ្លួនខ្ញុំមកព្រមដកខាងចូលតោះហឹបបាពោះតិចតាគៀកលេងមិនដល់យ៉ាងនេះណាលេងចុចតាគៀកទៀតណាតាគៀកលេងចុចទៀតប៉ុណ្ណឹងបានហើយលុកបាពោះចាក់សោបាពោះជាប់ហើយយើងតបានតម្លាក់សម្រូអាដុំដៃណាជាប់ដល់ជង្គង់គឺប្រឡែងវាមកប៉ុណ្នេះមកចានេះប្រេនេះចាឲ្យទូតស្មើស្មើកុំឲ្យក្រោមចេះណាយកឲ្យតែក្រោមចេះទាំងអស់គ្នាបាក់បាពោះហើយយកឲ្យលើស្មាឬក៏ក្រោមស្មារបស់យើងខ្នងរបស់យើងអាស្មាយើងហ្នឹងឲ្យវាខ្ពស់ជាងគូតឬក៏ឲ្យវាស្មើគូតណានេះឲ្យវាសុខចិត្តឲ្យវាលើចេះបាន OK អត់អីណាលើចេះចាតែបើទាំងអស់គ្នាយកក្រោមចេះយកណាអាហ្នឹងអត់ឲ្យបាក់ចឹងខ្នងហើយអញ្ចឹងទាំងអស់គ្នាឈឺចង្កេះទៀតចឹងអត់បានគូតទៅជាឈឺចង្កេះចា OK តោះលឿនឆាប់ហើយចាហើយអឺនេះមកដកខាងចូលខ្ញុំចេះដកខាងចូលកតុបនេះតម្លាក់មកយឺតយឺតយឺតបានហើយយឺតយឺតงี้នេះចាបន្ទាប់មកឡើងវិញនេះមកគ្នាមើលសាច់ដុំភ្លើងក្រោយមកគុំរៀននេះទៅជាមើលខ្ញុំសាច់ដុំភ្លើងក្រោយសាច់ដុំគូក្រោយនេះគឺថាគូតក្បាលពោះអូនិយាយនេះមកតម្លាក់យឺតឡើងឲ្យលឿនចា3 4ទុកតិចតិចនេះឃើញដៃខ្ញុំលេងក្រោយហើយអត់មានលើកមកនេះខ្លាំងចេះណាអានេះណាអានេះណាចា5ទុកជាប់6ណា7ចាដកខាងចូលនេះឃើញផ្លូវទៅព្រមចេញជិបគូដកខាងចូលកតុបចាកតុបកតុបនេះបានហើយបងប្អូនគ្នាកុំបាក់ទេណាអត់ទេឡើងវិញសិនរៀបដល់ទៀតចាកតុបនេះមក8បងប្អូនត្រូវឲ្យមានអារម្មណ៍តាគៀកតាំងណានេះតាគៀកនេះតាំងណាចាតែអត់តាំងទេខុសហើយក្បាលពោះគឺហឹបចូលទៅផកចូលហ្មងចាណាតិចមកបើសិនជាយើងអត់មានដុំដៃទេមិនកាន់ដុំដៃក៏បានដែរបើអ្នកដំបូងបើកាន់ដុំដៃណាចានេះមកដាក់ដៃសម្រូបមកនេះតែខ្នងយើងឃើញត្រង់ហ៎ចាលើកមកវិញព្រមចេញខ្ជិបទៅចា8 9ដៃចេះក៏បានដែរចាសម្រូបត្រាប់ក៏បានលាបក៏បានដែរដូចគ្នាញ៉ាំ10ឃើញចាណាទុកជាប់ឈប់សិន1 2 11 12 OK កាន់វិញតោះ12បត់ចូលណានេះនេះនេះ13តម្លាក់ចុះ1 2 3 4អញ្ចឹងមកណា4នឹង1 2ណាចា OK អត់ទាន់តន់ជួយ comment ម្នាក់មួយផងណាបើតន់ណា comment ម្នាក់មួយថាបងប្អូនតន់អត់កូដនេះធ្វើយូរជាងហ្នឹងតែបើតន់អត់មានអ្នក comment ទេគឺកូដនេះទៅណាចាគូស្អាតបែបនេះបងប្អូននិយាយនេះខ្ញុំនេះគឺកូដនេះមកទឹកគឺកូដនេះហាត់ម្ដងឯងចាលំហាត់ឡាននេះហើយតាមលំហាត់ឡានអស់នេះគូអាផ្លូវទៅមកស្អាតគឺឃើញមកមានខ្លែមានខ្លែគូនេះមានខ្លែគូបែបនេះចាអត់ទេនិយាយបងខ្ញុំអត់និយាយចាតែយើងហាត់មានបានត្រូវតាមក្អួនមានការវិត្រឹមត្រូវរៀនយើងចេញមកអក្សរអីចឹងអាយុប៉ុណ្ណាក៏យើងហាត់បានរៀនមួយស្អាតដែរចាកុំដាក់អាយុទៅខ្លួនឯងថាអាយុច្រើនតិចបានអីអត់ទេណាឲ្យតែអ្នកអាយុច្រើនតែព្យាយាមច្រើនជាងអ្នកក្មេងធ្វើបានជាប់លាប់ចាស្អាតជាងក្មេងណាចាតោះតោះរឿងវ័យ40ចាវ័យ40មកចាវ័យ40មានពេលទេចាតនេះពេលណាហាត់ប៉ុណ្ណឹងមកតែមិនចឹងទេបងប្អូនដល់50ដល់60អីដល់70អីស្ដាយក្រោយចាតោះពុកមិនមែនបានត្រឹមតែរៀនស្អាតទេបងប្អូនចាជួយរក្សាការហាត់ប្រាណនេះអត់មានគូមានតាគៀកនេះណាញីណាចាអញ្ចឹងធ្វើវា20ដងបញ្ជាក់ណាបងប្អូនដកដង្ហើមចូលតាមច្រមុះខ្ញុំចេញតាមមាត់ណាចាអញ្ចឹងមួយមួយអត់មានធ្វើតែធ្វើរួយដៃខុសហើយដកដង្ហើមចូលដងទៀតខ្ញុំធ្វើតែខ្លីឯងបងប្អូនធ្វើតែនឹងមកតុបឲ្យមានអារម្មណ៍ភ្លើក្រោយតាំងហ្មងនេះតាំងអត់មានតាំងចេះគាត់យកទេណានេះតាំងហ្មងចេញអាសាច់ដុំភ្លើក្រោយញ៉ាំចានេះដល់ទៅខ្ញុំចាចាអូភ្លេចដុំដៃនៅក្រោមនេះដុំដៃរុញទៅក្រោមនោះចាឬក៏មួយទៀតទាំងអស់គ្នាអាចប្រើពពួកអាស័យក៏បានដែរចាអាស័យនេះនេះកាន់នេះមកនេះណាកាន់តែជាប់ចេះមកអាហ្នឹងសម្រាប់ទាំងអស់គ្នាអត់មានចាអូចានេះ ពពុះហើកៅនេះដាក់មកដងរែកអីហ្នឹងចានេះញ៉ាត្រឹមមកបានដែរញ៉ាលើកមកពុបឡំដកហាំចូលនេះណាឆ្នៃណាអាហ្នឹងអត់ចេះឡំក៏ចូលខ្ទប់ខ្ទប់ខ្ទប់ញ៉ាខ្នត់បាក់ចេះណាអត់ទេចាឡើងវិញឡំទប់នេះគូតស្អាតចាគូតខ្លាយប៉េះគូតខ្លាយតរេនទប់ងើបឡើងឡំចាអញ្ចឹងកុំចាំមានពេលដល់ឲ្យមានពេល1នាទី50នាទីមានពេល5នាទី55នាទីមានពេល15នាទី15នាទីមានពេលកន្លះម៉ោងកន្លះម៉ោងណាចាកុំចាំមានពេលចាក្បាលពោះចូលដើម្បីឲ្យក្បាលបានក្បាលពោះក្រោមសិតទៀតហើយលុកតាគៀកយើងបានស្អាតទៀតចាOK តោះធ្វើជាស្ដាំមុនណាជាស្ដាំមុនចានេះថ្នាក់នេះគឺថាថ្នាក់ហាត់យកគូតាគៀកនៅក្នុងកអនឡាញរបស់គុំលីបងប្អូនចានេះគឺគូតានេះអត់មានចេះណាហាមនេះមកព្រមលាក់វិញថ្នមថ្នមហាមចេះណាអត់ចេះណានិយាយហើយអត់ចឹងណាតិចតិចយើងអញ្ចឹងអីអត់ទៀតអស់គ្នាហាត់រាប់ឆ្នាំទៀតគុំដោះដែរគុំចេញខ្លែបសាច់ដុំមកស្អាតដែរចាហ្វឹកបាពោះចាអឹបណានេះឲ្យតាំងឲ្យផ្ដោតលើសាច់ដុំគូមក1ដល់ហាមចូលអឹប2មកបាក់កេះចាកុំអត់ចេះលើគូចេះបាក់បាក់យើណាចាមក3កើត4ណានេះគូកុំបាក់កេះបាក់ពោះកុំលែ5ចាគឺជាប់6ចាឡងទៅ7នេះទុកជាប់លាក់វិញថ្នមថ្នមណា8ដល់ហាមចូលចា9យ៉ា10យើ11ចាកុំចេញ12ខ្ញុំចោលចេញតាមមាត់បងហាមចូលតាមច្រមុះចា13ចា14 15ក៏ជាប់តោះ16 1 1 1 1 1 17ចា18ទៀតទៀត19នេះចា20ក្តៅទាំងផ្លូវក្តៅទៅតាគៀកអស់គ្នាចាតបជាងទៀតកុំចំណាយគ្នាអត់ឈប់ទេណាអត់ឈប់យូរនេះ1ធ្វើខាងឲ្យមើលនេះទុកឯងបងហាមចូលទុកជាប់2នេះចា3ឲ្យមើលខាងនេះគឺជាកែខុំលីចា4ចាយកយកចុះវិញចឹងណាលាក់ចុះ1 2 3 4ចឹងមក1 2ហេ5ចា6 7មកបាក់កេះណាចា8ខ្ញុំចុះចេញអស់9 10ណា11ខ្ញុំចេញអឹបណា12បានទៅក្បាលពូក្រោមសិតផ្លូវក្រោយចាស់ញ័រទៅទៅ13ណាចប់នឹងចុះវិញថ្នម14ខ្ញុំចុះចេញអស់ចា15នេះសំដែងទៅបងប្អូនចាចុកទៅហើយ16ចា17 18យ៉ាទៀត9មកផាយ OK OK បងប្អូនពីលំហាត់ប្រាណហ្នឹងបងប្អូនអាចយកទៅអនុវត្តបងប្អូនទទួលបានគូមួយដែលស្អាតចាធ្វើមកលំហាត់ប្រាណ20ដងបងប្អូនធ្វើ20ដងធ្វើវា3ជុំណា20ដង3ជុំ20ដង3ជុំបាច់ទី1 20ដង3ជុំបាច់ទី2 20ដង3ជុំចាហើយមួយទៀតតែបងប្អូនចង់បានគូស្អាតចាគឺត្រូវបោកការគេងបងប្អូននេះបើសិនបងប្អូនគេងអត់គ្រប់ទេចាត្រូវគេងពី7ម៉ោងទៅ8ម៉ោងគេងបើបងប្អូនគេងអត់គ្រប់ទេសាច់ដុំរបស់បងប្អូនក៏អត់ឡើងស្អាតដែរចាដោយសារអីសាច់ដុំវាមិនមែនលូតលាស់នៅពេលដែលយើងហាត់ហ្នឹងទេវាលូតលាស់ពេលដែលយើងសម្រាប់បានគ្រប់គ្រាន់គេងបានគ្រប់គ្រាន់ចាអញ្ចឹងហើយពីហ្នឹងគឺគូសំមួយគ្នាបើបងប្អូនញ៉ាំបានស្អាតហើយញ៉ាំទៅគ្រប់គ្រាន់ហើយហាត់បានល្អហើយគេងអត់បានគ្រប់ទៀតអញ្ចឹងអត់បានផលទេបងប្អូនត្រូវព្យាយាមថាធ្វើបែបណាគេងបាន7ម៉ោងទៅ8ម៉ោងណាចាអញ្ចឹងរៀបតាមម៉ោងខ្លួនឯងទៅមិនចាំបាច់ថាអូទៅការថ្ងៃឬក៏ធ្វើការយប់ចាអត់បញ្ហាតែសំខាន់បងប្អូនត្រូវរៀបថាមួយថ្ងៃបងប្អូនបងប្អូនត្រូវគេងពី7ម៉ោងទៅ8ម៉ោងណាចារៀបប៉ុណ្ណឹងឲ្យបានមកហើយអញ្ចឹងតើរាងកាយបងប្អូនអត់ stress រាងកាយបងប្អូនចាខ្ញុំមកខ្ញុំថាអីបានជាខ្ញុំថាការគេងគឺសំខាន់កូនសិស្សខ្ញុំមកចាទាំងអនឡាញទាំងហាត់អនឡាញទាំងហាត់ផ្ទាល់ចាបានលទ្ធផលដូចគ្នាតែបើអ្នកហាត់ផ្ទាល់អ្នកដែលមកហាត់លើគីឡូក៏ដោយបើសិនជាគាត់គេងបានគ្រប់គ្រាន់ទេគាត់មិនងាយឡើងទេចាបើហាត់បានគេងបានគ្រប់គ្រាន់ហាត់បានត្រឹមត្រូវទៅមិនថាហាត់កូនសិស្សខ្ញុំមិនហាត់អនឡាញឬក៏ផ្ទាល់គឺគាត់នឹងទទួលបានរាងមួយដែលគាត់ស្រឡាញ់ចូលចិត្តចាហើយសាច់ដុំឡើងបានស្អាតហើយអឺលឿនចារយៈពេលតែមួយខែគឺឃើញប្លែកមកចាអញ្ចឹងដល់3ខែគឺថា auto បន្តិចគាត់ចាប់ដើមស្រឡាញ់រាងកាយគាត់ចា OK អញ្ចឹង។